ចាជួបនេះខ្ញុំសុកនេះនៅក្នុងកម្មវិធីនៅចិត្តបងកាយដែលកម្មវិធីនេះឧបត្ថម្ភដោយគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ AMK PLC ចាថ្ងៃនេះដូចដែលនេះខ្ញុំបានជំរាបជូនលោកអ្នកស្ដាប់កាលពីសប្ដាហ៍មុនគឺថ្ងៃនេះយើងមានការអញ្ជើញចូលរួមពីវាគ្មិនកិត្តិយសក្រោមប្រធានបទតើអ្នកណាខ្លះគួរទិញសេវាធានារ៉ាប់រងខ្នាតតូចអ្នកណាខ្លះទេណោះប្រជាពលរដ្ឋបែបមួយដែលត្រូវជ្រើសរើសទិញធានារ៉ាប់រងខ្នាតតូចចាយុវជនអ្នកដែលរៀបការហើយអ្នកដែលមានកូនមានចៅគិតពីផែនការគ្រួសារទើបអាចទិញបានឬក៏យ៉ាងណាដែរចាអ្នកដែលមានចម្ងល់ចង់ដឹងជុំវិញរឿងរ៉ាវទាំងអស់នេះចាកុំភ្លេចទូរស័ព្ទលេខ012 999 014 252 202និង097 85 85 102ចាដូចនេះខ្ញុំបានជំរាបជូនថាថ្ងៃនេះយើងបានការអញ្ជើញចូលរួមពីវាគ្មិនកិត្តិយសគឺលោកមីលីហួងលោកជានាយកក្រុមហ៊ុនធានារ៉ាប់រងខ្នាតតូចនៃក្រុមហ៊ុន Forte Micro Insurance ចាឥឡូវលោកក៏មានវត្តមាននៅក្នុងបន្ទប់ផ្សាយដែរនាងខ្ញុំសូមអនុញ្ញាតស្វាគមន៍លោកបន្តិចសិនចាជំរាបសួរលោកចាបាទជំរាបសួរអ្នកនាងសុកនេះហើយនឹងខ្ញុំបាទសូមជំរាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុស្ត្រី FM 102ជាទីគោរពបាទខ្ញុំបាទឈ្មោះលីហួងជាបុគ្គលិកមកពីក្រុមហ៊ុនធានារ៉ាប់រងខ្នាតតូច Forte Micro Insurance បាទសូមជំរាបសួរចាអរគុណដែលលោកបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីនៅចិត្តបងកាយថ្ងៃនេះចាហើយថ្ងៃនេះប្រកាសជាមានសំណួរច្រើនពីប្រិមិត្តអ្នកស្ដាប់យើងតាក់ទងទៅនឹងថាតើអ្នកណាខ្លះដែរអាចឬក៏គួរតែទិញធានារ៉ាប់រងខ្នាតតូចចាហើយតើការទិញហ្នឹងគឺតម្រូវលើលក្ខខណ្ឌអីខ្លះហើយត្រូវចាយអស់ច្រើនឬក៏យ៉ាងម៉េចដែរចាជាទូទៅមុននឹងយើងគិតថាគួរតែជ្រើសរើសទិញធានារ៉ាប់រងអីប្រហែលជាប្រជាពលរដ្ឋយើងឬក៏ប្រិមិត្តអ្នកស្ដាប់យើងគឺគិតដល់ផលប្រយោជន៍មុនតើនឹងទទួលបានប្រយោជន៍មួយខ្លះចាកុំភ័យចាតិចទៀតលោកវាគ្មិននៅក្នុងបន្ទប់ផ្សាយលោកនឹងបង្ហាញជូនថាមានផលប្រយោជន៍មួយខ្លះចឹងកុំឲ្យខាតពេលយូរត្រៀមមុនការចូលរួមពីប្រិមិត្តផងខ្ញុំជំរាបសួរសំណួរនេះទៅលោកនៅក្នុងបន្ទប់ផ្សាយតែម្ដងចាតើធានារ៉ាប់រងខ្នាតតូចនឹងផ្ដល់អត្ថប្រយោជន៍អ្វីខ្លះដល់អ្នកប្រើប្រាស់ចាបាទធានារ៉ាប់រងខ្នាតតូចក៏ដូចជាធានារ៉ាប់រងខ្ញុំអាចហៅថាធានារ៉ាប់រងធម្មតាឬក៏ធានារ៉ាប់រងខ្នាតធំបើសិនជាយើងហៅវាឲ្យងាយគឺផ្ដល់អត្ថប្រយោជន៍រួមធំធំពីរបាទទី1គឺកាលណាយើងប្រើប្រាស់សេវាធានារ៉ាប់រងយើងនឹងទទួលបានការការពារមួយដែលផ្ដល់ឲ្យយើងនៅភាពស្ងប់សុខក្នុងចិត្តដោយមិនចាំបាច់ខ្វល់ខ្វាយពីបញ្ហាដែលអាចនឹងប្រឈមហើយវាត្រូវបានធានាដោយបានធានារ៉ាប់រងនឹងជារឿងទី1បាទរឿងទី2គឺការការពារនឹងឯងគឺផ្ដល់ជាការការពារផ្នែកហិរញ្ញវត្ថុមានន័យថាលុយកាក់ឬមួយក៏យើងថាជាការការពារគ្រួសារទាំងមូលបាទគ្រួសារទាំងមូលសម្រាប់រឿងលុយកាក់បើសិនជាមានបញ្ហាអីមួយកើតឡើងចំពោះអ្នកណាម្នាក់ដែលគាត់ប្រើប្រាស់សេវាធានារ៉ាប់រងចា៎ដោយឡែកគាត់នឹងចង់បញ្ជាក់ថានៅទីនេះអ្វីដែលយើងសំដៅគឺធានារ៉ាប់រងខ្នាតតូចនេះគឺផ្ដល់ឬមួយក៏គេបង្កើតឡើងសម្រាប់អតិថិជនដែលមានចំណូលទាបឬមួយក៏កម្រិតជីវភាពទាបហើយគាត់ពិបាកនឹងរកសេវាធានារ៉ាប់រងធម្មតាឬក៏ខ្នាតធំដើម្បីប្រើប្រាស់អញ្ចឹងគឺផ្ដល់អត្ថប្រយោជន៍ពីរជារួមដូចគ្នាទី1គឺភាពស្ងប់សុខក្នុងចិត្តដោយមិនខ្វល់ខ្វាយហើយទី2គឺការការពារផ្នែកហិរញ្ញវត្ថុដល់ក្រុមគ្រួសារចា៎អូអញ្ចឹងយើងមានប្រយោជន៍ពីរធំធំសត្វតែជាអ្វីដែរជាពលរដ្ឋយើងត្រូវការពីព្រោះជារឿងសំខាន់ដែរធានារ៉ាប់រងខ្លួនការពារខ្លួនឯងយើងមានសុវត្ថិភាពមានសន្តិភាពផ្លូវចិត្តយើងអត់ភ័យយើងអត់បារម្ភចាបើសិនយើងទិញធានារ៉ាប់រងសុខភាពយើងដឹងថាយើងមានលុយសម្រាប់ទៅឆែកសុខភាពចាពេលដែលយើងឈឺយើងមានអ្នកព្យាបាលឲ្យយើងចាតែបើសិនជាយើងទិញធានារ៉ាប់រងដូចជាគ្រោះចៃដន្យអីអញ្ចឹងបើយើងមានបញ្ហាអីយើងជាមេ
នៅក្នុងគ្រួសារអ្នករកចំណូលធំនៅក្នុងគ្រួសារអញ្ចឹងយើងមានបញ្ហាអីកូនចៅយើងអាចមានបាទនេះគឺជាគំនិតត្រឹមត្រូវហើយចូលវាជាអ្វីដែលសេវាធានារ៉ាប់រងទាំងខ្នាតតូចឬមួយក៏ធានារ៉ាប់រងធម្មតានឹងផ្ដល់ជូនយើងឯងគឺពីនេះឯងធំធំបាទចាអញ្ចឹងប្រិមត្តអ្នកស្ដាប់អ្នកដែលឆ្ងល់ថាមិនបានត្រូវទិញធានារ៉ាប់រងព្រោះកន្លងមកយើងមានប្រិមត្តយើងចូលរួមក្នុងកម្មវិធីផ្សេងផ្សេងតែឆ្ងល់ថាហេតុអីបានចាំបាច់ទិញធានារ៉ាប់រងហើយការលក់ធានារ៉ាប់រងនឹងលក់ចំពោះតែអ្នកដែលមានជីវភាពធូរធារឬក៏អ្នកធ្វើការនៅក្នុងការិយាល័យអីទេអចំពោះកសិករតើគួរប្រើប្រាស់ធានារ៉ាប់រងដែរទេមិនយើងនិយាយពីធានារ៉ាប់រងខ្នាតតូចអញ្ចឹងតើធានារ៉ាប់រងខ្នាតតូចហ្នឹងអាចសមល្មមទៅនឹងកត្តាជីវភាពរបស់ប្រជាពលរដ្ឋឬក៏កសិករយើងនៅតាមទីជនបទដែរឬយ៉ាងណាចាជំរាបសួរព្រមខាងប៉ុន097ចាបាទបាទជំរាបសួរកញ្ញាសុខលីជំរាបសួរលោកគេខ្មិនតាមបន្តលីសូប្រព័ន្ធថ្មីហ្នឹងចង់ភ្ញាក់ផ្អើលមិញលោកប្រព័ន្ធសុំតែសុខបាទលោកសេវាធានារ៉ាប់រងខ្នាតតូចហ្នឹងមានសញ្ញាស្មាតថ្មីទៅទៀតចាខ្ញុំសរុបពីកំពង់ស្ទើកញ្ញាសុខលីចាមានចង្អល់ខ្វាយចង្អល់ទី1ខ្ញុំចង់ឆ្លើយថាធានារ៉ាប់រងខ្នាតតូចនេះបានន័យថាប្រជាពលរដ្ឋគាត់កំពុងតែកំពុងតែស្វែងយល់ទាំងអស់គ្នាអញ្ចឹងណាហើយតាមបទនៃនេះខ្ញុំចង់ឲ្យលោកវាគ្មិនបកស្រាយគេថាសម្រាប់ការរងគ្រោះរបស់យើងសេវារ៉ាប់រងរបស់យើងវាខ្លាំងតូចប៉ុន្តែមិនមែនសម្រាប់ថាឲ្យចូលមកថាយើងមានគ្រោះថ្នាក់ធ្ងន់ធ្ងររហូតដល់ចំណាយអស់រាប់ម៉ឺនដុល្លារអញ្ចឹងទៅតែអញ្ចឹងក្រុមហ៊ុនមិនអាចមើលបានឬក៏មិនអាចព្យាបាលគាត់ចេញទេព្រោះឧបមាថាយើងចេញការប្រទេសអញ្ចឹងណាយើងមិនអាចព្យាបាលរបស់ប្រទេសបានទេតែចេញក្រៅអញ្ចឹងខ្ញុំជាចង្វល់របស់ព្យាបាលគាត់ថាគាត់ទៅចូលលុយតាមទីជួយហ្នឹងតែធានារ៉ាប់រងហ្នឹងដល់ពេលយើងគ្រោះថ្នាក់ខ្លួនហ្នឹងថាយើងត្រូវធ្វើបែបម៉េចគឺជាសំណួរទី1បញ្ហាទី2ដើម្បីឲ្យព្យាបាលទាំងអស់គាត់បានយល់ថាទាំងអស់គ្នាប្រើធានារ៉ាប់រងនេះមានប្រយោជន៍មានតតាអីខ្លះដែលរឿងចាំបាច់ថាយើងទាំងអស់គ្នានៅលើភពនោះប្រទេសជាលឿនគឺក្រៅធានារ៉ាប់រងប៉ុន្តែខ្មែរយើងដូចជានៅតិចតួចហើយសម្រាប់ពីអ្នកធំជាពិសេសគឺអស់ស្ងាមចំនួនគឺប្រើសេវាល្អៗប៉ុន្តែវិជ្ជាប្រវត្តិយើងត្រូវការអញ្ចឹងថាយើងអស់គ្នាត្រូវការឆ្ងាញ់របស់គ្នាអញ្ចឹងមិនតើមានបានឆ្ងាញ់ទេលោកមើលស្មាត់ណាបាទបាទក្រៅនេះក៏ចង់ឆ្ងាញ់ដែរចង់ឆ្ងាញ់ដែរអញ្ចឹងដើម្បីឲ្យនៃថាឆ្ងាញ់យើងត្រូវយល់ទាំងអស់គ្នាថាធានារ៉ាប់រងរបស់យើងវាមានកម្រិតអញ្ចឹងដូចខ្ញុំនិយាយមិញថាទីមួយគឺយើងមានលុយតិចដល់ពេលយើងគ្រប់គ្រាន់ខ្លួនងងតាមដែលខ្ញុំបានដែរមិនអញ្ចឹងខ្ញុំរត់ទៅយល់ទាំងអស់គ្នាថាការបកស្រាយការពន្យល់របស់ខាងធានារ៉ាប់រងនេះគឺមានកម្រិតអញ្ចឹងបានន័យថាយើងយល់អត់តន់ដល់ទេកាលយើងយល់ដល់ទាំងនេះដូចខ្ញុំចាស់ហើយខ្ញុំចូលលុយក្នុងមួយឆ្នាំប្រមាណហើយតើបើសិនជាយើងគាត់បានចូលបង់រយឆ្នាំគ្រប់រហូតយ៉ាងទេពេលយើងគាត់ថាក្រុមហ៊ុនគាត់យ៉ាងណាដែរហ្នឹងជាចង្អល់ចា៎ហើយរឿងផ្សេងទៀតខ្ញុំរៀបចំសំណួរទៅពេលក្រោយព្រោះអ្នកចង់សួរអត់ចេះសួរទេអរគុណលោកសរុនចា៎ព្រោះមកជំនួសលោកសរុនមួយជាអ្នកនាំផ្លូវណាចា៎លោកសរុនអញ្ចឹងខ្ញុំសង្ខេបសំណួររបស់លោកសរុនឡើងវិញលោកសរុនចង់ដឹងថាការទិញរបស់ប្រជាពលរដ្ឋគឺចំនួនតិចតួចអញ្ចឹងបើគាត់គ្រោះថ្នាក់ធំដុំតើអាចធានារ៉ាប់រងនឹងអាច cover បានន័យថាអាចគ្របទៅ10ទៅលើអ្វីដែលគាត់ត្រូវការនឹងដែរអត់អញ្ចឹងមែនទេចាចាអរគុណចាបញ្ហាទី2បញ្ហាទី3ខ្ញុំពិចារណាសំណួរម្ដងទៀតបញ្ហាទី2ចង់ផ្ដល់សេវាឲ្យពួកគាត់ចាសេវាពួកគាត់បានតែពន្យល់ឲ្យពួកគាត់ដឹងទាំងអស់គ្នាជាទូទៅថាសេវាមកខ្ញុំគឺចំណាយថវិកាតិចតួចតែសម្រាប់ការយល់ដឹងរបស់ពិចារណាគឺនៅមានកម្រិតយើងគិតថានៅមានកម្រិតទៅខ្មែរយើងអត់មានចាចាតិចតួចបំផុតអ្នកនិយមដឹងហើយអ្នកស្វែងយល់អ្នកតាមដានគឺតិចតួចបំផុតហើយសូមបីតការសួររបស់គាត់ការចង់ដឹងរបស់គាត់ព្រោះរកថ្ងៃខ្មែរយើងចាញ់បោកគេខ្ញុំជំនាញលោកវាគ្មិនថាខ្មែរយើងចាញ់បោកគេ 99% បាទបាទបាទអីខ្ញុំជាមនុស្សដែលតាមដានសង្គមចឹងខ្ញុំឃើញថាគាត់នឹងទឹកមាត់គេសោះណាព្រោះមិនបង្ហាញលោកវាគ្មិនយើងយល់ទេបាទបាទអានេះអានេះយើងឃើញថាវាជារឿងដែលយើងទាំងអស់គ្នាត្រូវតាមដានតែគេបកកាច់ឲ្យយើងមើលមុខរបស់គ្នាឲ្យយើងលឹកទឹកមាត់គេឲ្យអរគុណគេអញ្ចឹងបានថាគេចៃដៃយើងសំណាក់យើងបាទបាទអញ្ចឹងបានថាអ្វីដែលសំខាន់បំផុតគឺព័ត៌មាននេះឯងដែលឲ្យគេឲ្យខ្ញុំលោកអានេះទី4ចាអញ្ចឹងទី2លោកចង់ឲ្យលោកដែលអញ្ជើញចូលរួមចាបើពន្យល់ពីសេវាកម្មនឹងជូនដល់ប្រជាពលរដ្ឋអំពីការទិញ insurance នឹងឲ្យបានច្បាស់ការទិញធានារ៉ាប់រងនឹងឲ្យបានច្បាស់ចាខ្ញុំ
ចាអរគុណខ្ញុំចូលលុយតិចតួចដល់ពេលយើងឈឺខ្លាំងតិចចប់ហើយបាទបាទចាបាទហើយហ្នឹងចាអរគុណច្រើនលោកសរុនចាយើងជួបគ្នាឱកាសក្រោយតែកំបិតវិស៊ូណាចាពូលោកវិក្រមនឹងធ្វើការបកស្រាយជូនអរគុណជំរាបលាចាចាអញ្ជើញចាបាទអរគុណលោកសរុនពីខាងកំពង់ស្ពឺខ្ញុំអរគុណច្រើនសម្រាប់មតិយោបល់ហើយបានលើកជាសំណួរពីធំធំនេះហើយសំណួរពីនេះក៏ជាសំណួរសំខាន់ដែលពួកយើងជាប្រតិបត្តិករផ្ដល់សេវាធានារ៉ាប់រងដូចជាខ្ញុំក្រុមហ៊ុនខ្ញុំជាដើមឬមួយក៏ក្រុមហ៊ុនផ្សេងទៀតដែលកំពុងតែផ្ដល់សេវានេះដែរអញ្ចឹងពីយើងជាដូចបច្ចៈអញ្ចឹងថាយើងផ្ដល់សេវាធានារ៉ាប់រងខ្នាតតូចហើយធានារ៉ាប់រងខ្នាតតូចនេះគឺបង្កើតឡើងឬមួយក៏ធ្វើឡើងគឺតម្រូវទៅតាមកម្រិតជីវភាពរបស់ប្រជាជនយើងដែលមានចំណូលទាបបាទធានារ៉ាប់រងខ្នាតតូចបើសិនយើងនិយាយសួរស្ដាប់ថាវាមិនសមល្មមនឹងអ្នកដែលមានជីវភាពទូទាឬអ្នកមាននោះទេបាទដូចលោកមានប្រសាសន៍តាក់ទងជាមួយនឹងអង្គការធំធំឬក៏ពួកខ្ញុំដែលថាមានចំណូលច្រើនជាងបើប្រៀបធៀបទៅនឹងអ្នកនៅតាមជនបទហ្នឹងសេវាធានារ៉ាប់រងខ្នាតតូចនេះមិនសូវត្រូវនឹងពួកខ្ញុំទេបាទហើយនឹងក៏អង្គការហ្នឹងរត់តែមិនសូវត្រូវទៀតពីព្រោះវាមានសេវាធានារ៉ាប់រងខ្នាតធំផ្សេងទៀតសម្រាប់ពួកគាត់ចា៎បាទដូចជំរាបជូនត្រឡប់មកវិញថាធានារ៉ាប់រងខ្នាតតូចនេះគឺដើម្បីផ្ដល់នូវលទ្ធភាពក្នុងការប្រើប្រាស់សេវាធានារ៉ាប់រងដល់ប្រជាជនដែលមានកម្រិតជីវភាពទាបនៅតាមទីជនបទទីនេះគឺចាំបញ្ជាក់ជូនប្រិយមិត្តអ្នកស្ដាប់ក៏ដូចជាលោកសរុនដែលបានលើកសំណួរឡើងថាធានារ៉ាប់រងទាំងអស់មិនថាខ្នាតតូចខ្នាតធំទេវាជាកិច្ចសន្យាក្នុងការធ្វើសំណងបើសិនជាមានហេតុការណ៍ណាមួយកើតឡើងចំពោះអ្នកដែលប្រើប្រាស់សេវាធានារ៉ាប់រងអញ្ចឹងខ្នាតតូចរបស់យើងនៅទីនេះមានន័យថាការបង់ប្រាក់ទិញសេវាហ្នឹងគឺមានកម្រិតតូចញ៉ាតូចបាទហើយសំណងហ្នឹងក៏តូចដែរបើប្រៀបធៀបទៅនឹងធានារ៉ាប់រងខ្នាតធំខ្ញុំលើកឧទាហរណ៍ជាក់ស្ដែងអ្វីដែលក្រុមហ៊ុនធានារ៉ាប់រង Forte Micro Insurance ពួកយើងកំពុងតែធ្វើជាមួយនឹងស្ថាប័នមីក្រូហិរញ្ញវត្ថុ AMK ដែលជាដៃគូក្នុងការផ្ដល់សេវាជូនប្រជាជននៅតាមខេត្តនិងទីរួមស្រុកទូទាំងប្រទេសនេះថ្លៃសេវាដែលយើងផ្ដល់ដែលយើងត្រូវឲ្យគាត់បង់ដើម្បីប្រើប្រាស់សេវាហ្នឹងគឺតែ 25,000 រៀលទេក្នុងម្នាក់សម្រាប់ការធានារយៈពេល1ឆ្នាំបើយើងនិយាយអំពីកញ្ចប់អត្ថប្រយោជន៍ដែលគាត់អាចទទួលបានគឺប្រហែលនឹង 3,000 ដុល្លារអញ្ចឹងបើលោកសួរខ្ញុំថាតើតើគាត់បង់ 25,000 នេះហើយបើគាត់ត្រូវការទៅព្យាបាលដល់ក្រៅប្រទេសចំណាយអស់រាប់ម៉ឺនដុល្លារតើតើធានាគ្រប់គ្រប់ទេបាទចម្លើយគឺមិនគ្រប់ទេបាទបែបនោះគឺសំដៅទៅលើតលតែធានារ៉ាប់រងខ្នាតធំដែលបង់ថ្លៃសេវាហ្នឹងអាចថាដល់រាប់រយឬមួយក៏រាប់ពាន់ដុល្លារទើបការធានាគឺជាការធានាខ្នាតធំដែរគេអាចធានារហូតដល់ខ្ទង់លានដុល្លារដែរបាទតែនឹងខ្ញុំចង់ជម្រាបមួយបាទហើយមួយទៀតពាក់ព័ន្ធជាមួយនឹងការអប់រំផ្សព្វផ្សាយបាទដោយសារដូចលោកបានមានប្រសាសន៍ថាយើងចាញ់បោកគេច្រើនណាស់ពិសេសរឿងពាក្យសម្ដីហើយអ្នកដែលទៅបោកហ្នឹងមិនមែនបោកបានអ្នកដែលមានជីវភាពទូទាមានចំណេះដឹងឬមួយក៏ទទួលបានប្រភពព័ត៌មានច្រើននោះទេគឺអ្នកដែលទៅបោកហ្នឹងគឺទៅបោកតែអ្នកដែលខ្វះព័ត៌មានបាទកម្រិតនៃការអប់រំនៅទាបបាទឆ្ងាយពីប្រភពផ្សេងៗដែលជាព័ត៌មានក្នុងការសម្រេចចិត្តយើងឃើញច្រើនករណីហ្នឹងបាទអញ្ចឹងហើយបាននៅទីនេះជាមួយនឹងការលក់សេវាធានារ៉ាប់រងហ្នឹងឯងក៏យើងផ្ដល់នៅការអប់រំផ្សព្វផ្សាយហើយយើងពីយើងបានធានារ៉ាប់រងខ្នាតតូចនេះពិសេសទៅទៀតប្រងថាដើម្បីពន្យល់គាត់ឲ្យច្បាស់ថាតើយើងធានាស្អីមិនធានាអីគាត់បង់ថ្លៃសេវាហ្នឹងយ៉ាងម៉េចពេលដែលគាត់មានបញ្ហាយើងផ្ដល់ជូនគាត់វិញនៅសំណងហ្នឹងយ៉ាងម៉េចគឺយើងមានសរសេរច្បាស់លាស់ពន្យល់គាត់ម្ដងជា2ដងឬមួយក៏អ្នកខ្លះហ្នឹងជួបច្រើនដងទៅទៀតមុននឹងគាត់យល់ល្មមសម្រាប់ចិត្តថាទិញយើងមិនអាចនិយាយថាគាត់យល់ច្បាស់លាស់នោះទេប៉ុន្តែគាត់យល់សមល្មមក្នុងការសម្រាប់ចិត្តដើម្បីប្រើប្រាស់សេវាហ្នឹងខ្លះទៅជួបគាត់4-5ដងឯងមកគាត់សម្រាប់ចិត្តទិញហើយយើងបានសរសេរបានធានារ៉ាប់រងនោះជាភាសាខ្មែរងាយងាយខ្លីៗដើម្បីសម្រួលក្នុងការយល់របស់គាត់ដែរបាទនេះគឺជាអ្វីដែលយើងបានធ្វើកន្លងមកបាទសូមអរគុណលោកសរុនជំរាបសួរប្រិយមិត្តខាង2015 Hello ជំរាបសួរចាអរគុណមានជួបបន្តិចជួបច្រើនចាអរគុណជួបជជែកមកអស់សាច់រឿងហ្មងចាឈ្មោះអីអញ្ចឹងពីខាងណាចាបងស្រីចាខ្ញុំឈ្មោះណារី
ចាពីភ្នំពេញចានារីនៅភ្នំពេញមិញជួបអ្នកកំពុងស្ពឺឥឡូវម្ដងពេញវិញណាអរគុណនារីបានចូលរួមហើយនារីចង់ដឹងឬក៏ចង់មានអីចែករំលែកចាចាខ្ញុំអ្នកតាមដានស្ដាប់វិទ្យុ102ដែរហើយស្ដាប់ព័ត៌មានហ្នឹងទៅចាប់អារម្មណ៍ចាចាប់អារម្មណ៍មិនពេញទៅលោកវិក្កមិនសងឲ្យបច្ចៈបន្ថែមទេថាធានារ៉ាប់រងហ្នឹងគេធានាលើអីខ្លះចាហើយបើឧទាហរណ៍ថាបើខ្ញុំឈឺចុះខ្ញុំត្រូវទៅប៉ែតណាដូចជាចាក់ថ្នាំនៅនឹងគ្លីនិកចិត្តទេអីចឹងអីបន្ទុកពីគ្រូអីហ្នឹងអាចទៅបានអត់ហើយគេធានាឲ្យអត់ទៅវាមិនចឹងចាចង់ដឹងថាធានារ៉ាប់រងធានាលើអីខ្លះហើយក្នុងយុគទិញហ្នឹងមិនណោះព្រោះយើងអត់ដែរដឹងអត់ដែរលឺចាចាក់ថ្នាំលេថ្នាំអីចឹងទៅហើយបើត្រូវគេងប៉ែតអីចឹងគេឲ្យលុយប្រមាណអីប្រមាណចឹងណាចាងាយយើងបានជួបអ្នកជំនាញអញ្ចឹងលោកពយល់ច្បាស់នៅអ្វីដែលយើងចង់ដឹងព្រោះងាយមានពេលជជែកគ្នាជួបគ្នាហ្នឹងហើយចាអញ្ចឹងជួបផ្ទាល់ហ្មងទៅចាចាំជួបចាអរគុណណារីអ្នកភ្នំពេញសំណួរទី1សួរថាធានារ៉ាប់រងខ្នាតតូចដែលក្រុមហ៊ុនធានារ៉ាប់រង Forte Micro Insurance របស់យើងកំពុងតែសហការជាមួយនឹងគ្រឹះស្ថានមីក្រូរ៉ាញ់ថុក AMK ឲ្យផ្ដល់សេវានេះជូនហ្នឹងធានាលើអ្វីខ្លះបាទនៅក្នុងកញ្ចប់ថវិកាដែលអតិសំទុះកញ្ចប់អត្ថប្រយោជន៍ដែលអតិថិជនចំណាយថវិកា 25,000 រៀលសម្រាប់ទិញហើយយកទៅប្រើប្រាស់រយៈពេល1ឆ្នាំហ្នឹងយើងមានកញ្ចប់ថប្រយោជន៍ទី1គឺសម្រាប់ការចំណាយសំទុះសម្រាប់ការព្យាបាលនៅមន្ទីរពេទ្យឬមួយក៏ clinic ឯកជនជាដើមនៅពេលដែលយើងគេងសម្រាប់ព្យាបាលនៅទីហ្នឹងមួយយប់ជាផ្ដល់ជូនជាប្រាក់ឧបត្ថម្ភ 20,000 រៀលចា៎បាទអញ្ចឹងបើគាត់គេង5យប់ឧទាហរណ៍អញ្ចឹងយើងផ្ដល់ជូន 100,000 រៀលបាទហ្នឹងជាអត្ថប្រយោជន៍ទី1អត្ថប្រយោជន៍ទី2គឺយើងផ្ដល់ជាប្រាក់សំណងទៅលើថ្លៃវះកាត់បាទក្នុងករណីដែលមានការវះកាត់វះកាត់តូចតាចឧទាហរណ៍ថាវះបោះឬមួយក៏គិះនៅដៃជាដើមរហូតដល់វះកាត់រាងធំបន្តិចឧទាហរណ៍ថាវះកាត់ពោះវៀនខ្នែងរលីអីនឹងជាដើមអញ្ចឹងយើងអាចផ្ដល់ជាអត្ថប្រយោជន៍ជាថវិកាទៅលើថ្លៃវះកាត់ហ្នឹងរហូតដល់600,000រៀលមានន័យថាបើសិនជាយើងវះគិះអស់20,000រៀលអញ្ចឹងគេជូនថ្លៃវះកាត់លើគិះហ្នឹង 20,000 រៀលហើយបើយើងវះកាត់ពោះវៀនខ្នែងដែលរលាកហ្នឹងខ្នែងពោះវៀនដែលរលាកហ្នឹងអស់ថវិកាឧទាហរណ៍ថាអស់500,000រៀលអញ្ចឹងគេនឹងផ្ដល់ជូនថ្លៃវះកាត់500,000រៀលហ្នឹងឯងបាទនេះជាអត្ថប្រយោជន៍ទី2អត្ថប្រយោជន៍ទី3គឺផ្ដល់ជូនអតិថិជននៅពេលដែលគាត់ជាអតិថិជនយើងហ្នឹងជួបគ្រោះថ្នាក់ណាមួយអាចថាគ្រោះថ្នាក់ចរាចរណ៍ដែលតែងតែឃើញញឹកញាប់រហូតដល់បាត់បង់ជីវិតហ្នឹងគឺយើងផ្ដល់ជូនជាថវិកាមួយសំទោស4,000,000រៀលបាទឬមួយក៏$1,000ហ្នឹងគឺអត្ថប្រយោជន៍ក្នុងករណីដែលអតិថិជនគាត់ទទួលមរណភាពដោយសារបញ្ហាគ្រោះថ្នាក់គ្រោះថ្នាក់ចរាចរណ៍ជាដើមមានលងទឹកអីនឹងជាដើមឬមួយក៏គ្រោះថ្នាក់ផ្សេងផ្សេងទៀតដែលបណ្ដាលឲ្យបាត់បង់ជីវិតបាទនេះអត្ថប្រយោជន៍ទី3បាទអត្ថប្រយោជន៍ទី4គឺយើងមានផ្ដល់ជាថវិកាឧបត្ថម្ភគ្រួសារបាទថវិកាឧបត្ថម្ភគ្រួសារអូសុំទោសបាទតានេះខ្ញុំច្រឡំលេខបន្តិចខ្ញុំជម្រាបជូនតាមលំដាប់ករណីដែលគ្រោះថ្នាក់ហើយបណ្ដាលឲ្យបាត់បង់ជីវិតយើងផ្ដល់ជូនថវិកា2,000,000រៀលបាទឬក៏$500ហើយអត្ថប្រយោជន៍បន្តមកទៀតក្នុងករណីនឹងដែរយើងមានជាប្រាក់ឧបត្ថម្ភគ្រួសារចំនួន4,000,000រៀលឬមួយក៏$1,000បាទបន្ថែមពីនឹងទៀតអត្ថប្រយោជន៍ចុងក្រោយមួយទៀតគឺយើងផ្ដល់ជាថវិកាចូលរួមរំលែកទុកពីព្រោះករណីនេះរហូតដល់បាត់បង់ជីវិតអញ្ចឹងគឺយើងផ្ដល់600,000រៀលទៀតបាទនេះគឺជាកញ្ចប់អត្ថប្រយោជន៍ដែលសេវាធានារ៉ាប់រងដែលមានតម្លៃ 25,000 រៀលហ្នឹងអាចផ្ដល់ជូនអតិថិជនក្នុងករណីដែរគាត់ជួបគ្រោះថ្នាក់ឬមានជំងឺផ្សេងផ្សេងបាទចាការលក់ហ្នឹងមានកម្រិតឬក៏មានកំណត់អាយុអីទេចាសម្រាប់បាទសម្រាប់ការលក់នៅទីនេះឥឡូវនេះយើងមិនទាន់បើកទូលាយដល់សាធារណជនជាទូទៅទេពីព្រោះយើងនៅមានបញ្ហាប្រឈមខ្លះហើយយើងកំពុងតែរកមធ្យោបាយដើម្បីដោះស្រាយបញ្ហាប្រឈមហ្នឹងឯងត្រឹមថ្ងៃនេះយើងផ្ដល់ជូនទៅដល់អតិថិជនដែលប្រើប្រាស់សេវាប្រាក់កម្ចីរបស់ AMK អូចា៎ឬក៏ប្តីប្រពន្ធគាត់
ទើបគាត់អាចប្រើប្រាស់សេវាធានារ៉ាប់រងនេះបានចា៎ចា៎ហើយអាយុកំណត់គឺពី18ឆ្នាំដល់65ឆ្នាំបាទតកតងទៅនឹងសំណួរទី2របស់នារីសួរខ្ញុំថាតើទៅពេទ្យណាមកណាអីយ៉ាងជាដើមក្នុងករណីឈឺឬមួយក៏គ្រោះថ្នាក់ទីនេះគឺយើងផ្ដល់ជូននៅសិទ្ធិសេរីភាពទៅដល់អតិថិជនក្នុងការប្រើប្រាស់សេវាសុខភាពមានន័យថាគាត់អាចជ្រើសរើសទៅមន្ទីរពេទ្យឬមួយក៏ clinic ឯកជនក៏បានឬមួយក៏មន្ទីរពេទ្យរដ្ឋក៏បានរាប់ចាប់តាំងពីមណ្ឌលសុខភាពឡើងទៅខាងរដ្ឋដល់ពេទ្យបងឯកស្រុកឬមួយក៏ខេត្តនិងពេទ្យថ្នាក់ជាតិសម្រាប់ clinic ឯកជនជាទូទៅឲ្យតែជា clinic ឯកជនស្របច្បាប់មានអាជ្ញាប័ណ្ណឲ្យត្រឹមត្រូវគឺគាត់អាចទៅទទួលការព្យាបាលហើយយើងនឹងផ្ដល់សំណងទៅតាមលក្ខខណ្ឌដែលយើងបានជជែកគ្នាខាងមុនហ្នឹងឯងបាទចាអរគុណចាអញ្ចឹងជំរាបជូនប្រិមម្នាក់ស្ដាប់ដែរអ្វីដែលយើងបានជជែកនេះគឺខាង Forte Micro Insurance លោកសហការជាមួយនឹងគឺស្ថានមីក្រូរ៉ាញ់វត្ថុ AMK អញ្ចឹងអ្នកដែលប្រើប្រាស់ធានារ៉ាប់រងដែលមានតម្លៃ25,000 រៀលក្នុងមួយឆ្នាំចំពោះម្នាក់ហ្នឹងគឺសម្រាប់អតិជនដែលប្រើប្រាស់កម្ចីឬក៏ប្រើប្រាស់សេវាកម្មរបស់គឺស្ថានមីក្រូរ៉ាញ់វត្ថុ AMK ចាចាលោកលីកំពុងស្ដាប់កម្មវិធីនៃចិត្តបង្កើយដែលកម្មវិធីនេះគឺឧបត្ថម្ភដោយគឺស្ថានមីក្រូរ៉ាញ់វត្ថុ AMK PLC ចាថ្ងៃនេះយើងមានការអញ្ជើញចូលរួមជាវាគ្មិនកិត្តិយសពីលោកលីលីហួងលោកជានាយកក្រុមហ៊ុនធានារ៉ាប់រងខ្នាតតូចឬក៏ជាភាសាអង់គ្លេសថា Forte Micro Insurance ចាឥឡូវនេះយើងជួបប្រិមត្តយើងមករូបបន្តទៀតខាងប្រព័ន្ធ015ចាជំរាបសួរប្រិមត្តខាងប្រព័ន្ធ015ជាធូបងវាគ្មិនក៏ដូចជាមានធូបងមានយោរបស់ក្រុមហ៊ុនមីក្រូអេសអេនសូដាមផងដែរចា៎បាទឈ្មោះកាកាក៏ពីកំពុងចាំទៅបាទខ្ញុំមានសំណួរចង់សួរបងថាគ្រាន់នេះខ្ញុំគឺជាអតិថិជនប៉ AMK ចា៎តើប៉ុន្តែខ្ញុំមិនមែនជាអតិថិជនប្រាក់កម្ចីប៉ AMK ទេខ្ញុំគ្រាន់តែជាអតិថិជនផ្ទេរប្រាក់នឹងផ្ញើប្រាក់ឯកសារខ្ញុំអាចទិញទៅរ៉ាប់រងមីក្រូអឺ insurance នឹងបានដែរអត់នឹងសំណួរទី1របស់ខ្ញុំហើយសំណួរទី2របស់ខ្ញុំខ្ញុំចង់ដឹងថាបើសិនជាខ្ញុំទិញបានតើតើខ្ញុំត្រូវមានឯកសារឯកខ្លះដើម្បីអាចទិញទៅរ៉ាប់រងនឹងបានចាតើមានឯកសារឯកខ្លះណោះបានបានបងមិញនេះគ្រប់លក្ខខណ្ឌនេះណោះលោកបានបញ្ជាក់ឲ្យថាពី18ឆ្នាំដល់65ឆ្នាំគ្រប់ហើយណោះអាយុបានបានបានបងចាអញ្ចឹងកាកដាគ្រប់អាយុឲ្យចាំមើលលោកមានការបំភ្លឺយ៉ាងដូចមិនដែរចាតាក់ទងទៅនឹងបញ្ហានេះលោកកាកដាគឺជាអតិថិជនរបស់គឺស្ថានមីក្រូរ៉ាញ់វត្ថុ MK ដែរប៉ុន្តែមានប្រាក់កម្ចីតែអាចទិញបានអត់បាទអរគុណកញ្ញាអ្នកនាងសុកនេះហើយអរគុណកាកដាពីកំពង់ចាមបាទសម្រាប់កកដាដែលជាអតិថិជនប្រើប្រាស់សេវាមិនមែនសេវាប្រាក់កម្ចីតែសេវាផ្សេងផ្សេងរបស់ AMK ហ្នឹងខ្ញុំសូមឲ្យកកដារងចាំបន្តិចសិននៅខាងកំពង់ចាមហ្នឹងយើងមានផលិតផលធានារ៉ាប់រងខ្នាតតូចមួយទៀតដែលខ្ញុំគិតថាវាត្រូវជាមួយនឹងកកដាហើយគាត់ថាឥឡូវនេះយើងដាក់លក់នៅភ្នំពេញនៅឡើយទេប្រហែលជាខ្ទង់2-3ខែទៀតយើងអាចនឹងទៅដល់កំពង់ចាមនិងខេត្តផ្សេងទៀតហើយបើសិនជាសេវាធានារ៉ាប់រងនឹងទៅដល់កំពង់ចាមបាទដែលកាកដាមិនចាំបាច់មកភ្នំពេញទេទេបាទអ្វីដែលជាឯកសារតម្រូវហ្នឹងគ្រាន់តែកាកដាមានអត្តសញ្ញាណប័ណ្ណដែលបញ្ជាក់អត្តសញ្ញាណមានឈ្មោះទីលំនៅហើយនឹងអាសយដ្ឋានលេខទូរស័ព្ទតាក់ទងហ្នឹងជាដើមអញ្ចឹងអាចប្រើប្រាស់សេវាធានារ៉ាប់រងថ្មីមួយទៀតនឹងបានហើយក្នុងករណីដែលយើងជជែកគ្នាធានារ៉ាប់រងសុខភាពនិងគ្រោះថ្នាក់មុននេះហ្នឹងគឺសម្រាប់តែអតិថិជនប្រាក់កម្ចីរបស់ AMK ទេបាទដែលយើងមិនទាន់បានបើកទូលាយដល់សាធារណជនជាទូទៅទេបាទខ្ញុំសង្ឃឹមថាខ្ញុំឆ្លើយសំណួរកកដាហើយខ្ញុំសូមត្រឡប់ទៅសំណួរនារីមួយទៀតដែលមុនហ្នឹងខ្ញុំមិនទាន់បានឆ្លើយអស់សូមទោះនារីផងហើយសំណួរទី3របស់នារីអាចបញ្ជាក់ជូនប្រិមិត្តអ្នកស្ដាប់ពាក់ព័ន្ធជាមួយនឹងលក្ខខណ្ឌតើតើឈឺយ៉ាងម៉េចអីយ៉ាងម៉េចបានទៅទៀមទាសំណងឬមួយក៏គាត់ខាងបានធានារ៉ាប់រងនឹងសងប្រាក់ចា៎បាទបានធានារ៉ាប់រងខ្នាតតូចសុខភាពនិងគ្រោះថ្នាក់របស់យើងគឺធានានៅពេលដែលអតិថិជននឹងជួបគ្រោះថ្នាក់
បើយើងនិយាយផ្នែកគ្រោះថ្នាក់រហូតដល់បាត់បង់ជីវិតឬមួយក៏ពិការភាពជាអចិន្ត្រៃយ៍ហ្នឹងមួយផ្នែកហើយទី2គឺពាក់ព័ន្ធជាមួយនឹងការសម្រាប់ព្យាបាលនៅមន្ទីរពេទ្យឬមួយក៏វះកាត់បាទទីនេះគឺសូមបញ្ជាក់ថាបើសិនជាការព្យាបាលនោះឯងមិនសម្រាប់ពេទ្យឬក៏មិនវះកាត់គឺយើងមិនផ្ដាល់សំណងជូនទេបាទខ្ញុំឧទាហរណ៍ជូនថាបើសិនជាខ្ញុំគ្រាន់តែផ្ដាសាយឈឺក្បាលឬមួយក៏រាករូសតិចតួចហើយខ្ញុំទៅកន្លែងអសតស្ថានទិញថ្នាំនឹងជាមួយនឹងអសតការីនឹងជាដើមឬមួយក៏ហ្វាម៉ាស៊ីដែលយើងហៅជាទូទៅកន្លែងលក់ថ្នាំទូទៅហ្នឹងហើយយកមកប្រើប្រាស់នៅផ្ទះដោយមិនគេងពេទ្យនៅ clinic ឯកជនឬមួយក៏នៅពេទ្យរដ្ឋទេហើយក៏មិនមានការវះកាត់ដូចជាវះគីសឬមួយក៏វះបោសវះសាច់អំពង់កឯនឹងជាដើមអញ្ចឹងគឺមិនផ្ដាល់សំណងជូនទេបាទសូមបញ្ជាក់ទៅនឹងជូនប្រិយមិត្តអ្នកស្ដាប់ថាតើតើការព្យាបាលរបស់យើងដោយជំងឺឬមួយក៏របួសហ្នឹងគេងពេទ្យទី1លក្ខខណ្ឌគឺត្រូវគេងពេទ្យពីមួយយប់ឡើងទៅទើបយើងផ្ដាល់ប្រាក់ឧបត្ថម្ភ 20,000 រៀលក្នុងមួយយប់នឹងជូនឬមួយក៏មានការវះកាត់បាទនឹងផ្នែកជំងឺបាទឬមួយក៏គ្រោះថ្នាក់យើងមានកញ្ចប់ពាក់ព័ន្ធជាមួយនឹងរឿងគ្រោះថ្នាក់ធ្ងន់លោដល់បាត់បង់ជីវិតឬមួយក៏ពិការភាពនឹងផ្សេងទៀតបាទនឹងសូមបញ្ជាក់ជូននារីប៉ុណ្ណឹងបាទចាអរគុណចាអញ្ចឹងជាទូទៅតាអតិថិជនដែលលោកប្រើប្រាស់សេវាធានារ៉ាប់រងខ្នាតតូចនឹងត្រូវពេញលក្ខខណ្ឌអីខ្លះដែរចាបាទសម្រាប់អតិថិជនប្រើប្រាស់ប្រាក់កម្ចីរបស់ AMK គាត់មិនចាំបាច់បំពេញលក្ខខណ្ឌអីច្រើនទេតាមពិតទៅគាត់គ្រាន់តែជជែកជាមួយនឹងភ្នាក់ងារលក់របស់ AMK ហ្នឹងថាគាត់ព្រមទិញអញ្ចឹងគេនឹងចេញកាតធានារ៉ាប់រងឲ្យពីព្រោះព័ត៌មានរបស់អតិថិជនហ្នឹងឯងគឺមានស្រាប់នៅនឹង AMK ហើយបាទអញ្ចឹងយើងមិនតម្រូវយកព័ត៌មានអីបន្ថែមច្រើនទេបាទចាអញ្ចឹងអត់មានលក្ខខណ្ឌអីពិសេសសម្រាប់អតិថិជនដែលប្រើប្រាស់ប្រាក់កម្ចីរបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ AMK ចាអាចប្រើប្រាស់សេវានេះបានដែរតែកន្លងមកក៏ខាងវាគ្មិនជំនាញពីខាងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ AMK ក៏លោកបានចូលរួមបង្ហាញពីអត្ថប្រយោជន៍អ្នកដែលទទួលបានប្រាក់កម្ចីពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ AMK គឺគប់សំជាមួយនឹងធានារ៉ាប់រងខ្នាតតូចនេះដែរចាប្រិមិត្តកំពុងស្ដាប់កម្មវិធីនៃចិត្តបងកើយចាកម្មវិធីយើងផ្សាយរៀងរាល់ថ្ងៃច័ន្ទនិងអង្គារវេលាម៉ោង 6:10 នាទីរហូតដល់ម៉ោង 7:00 ល្ងាចចាចាថ្ងៃនេះយើងជជែកលើប្រធានបទតើអ្នកណាខ្លះគួរទិញសេវាធានារ៉ាប់រងខ្នាតតូចចាដែលសេវាធានារ៉ាប់រងខ្នាតតូចនេះគឺអ្នកដែលទទួលបានប្រាក់កម្ចីពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ AMK PLC និងទទួលបានការធានារ៉ាប់រងខ្នាតតូចនេះចាមិញដូចជាមានប្រិមត្តចូលរួមចាអញ្ចឹងយើងខ្ញុំសូមជួបប្រិមត្តតែម្ដងនេះមានសំណួរដែរប៉ុន្តែចង់ឲ្យប្រិមត្តបានជួបពិភាក្សាដោយផ្ទាល់ជាមួយវាគ្មិនជំនាញព្រោះខ្ញុំគិតថាប្រិមត្តមានចម្ងល់ច្រើនជាងខ្ញុំចាឥឡូវនេះជួបប្រិមត្តខាង097ចាជំរាបសួរចាជំរាបសួរលោកអ៊ំចាលោកអ៊ំផាអញ្ជើញពីស្វាយរៀងណាលោកអ៊ំបាទចាសុខសប្បាយលោកអ៊ំនៅសំខាន់ធម្មតាជំនាញលោកវាចិនផងចាបាទជំរាបសួរលោកអំផាបាទចាអរគុណចាលោកអំពីនឹងឆ្ងល់រឿងអីចាខ្ញុំឆ្ងល់ទៅអាជំនាញរាប់រងនឹងបានតែអតិថិជន AMK ទេមួយបាទត្រឹមត្រូវអំឥឡូវនឹងបានអតិថិជន AMK ទេអំបាទចាញ់យឺតទៅបើចាញ់ពីមុនហើយខ្ញុំយ៉ាងបាទបាទតែថាវាមានបញ្ហាបច្ចេកទេសខ្លះហើយវាមានលក្ខខណ្ឌមួយចំនួនខ្លះដែលយើងមិនទាន់អាចផ្ដល់សេវាហ្នឹងជាទូទៅបានណាលោកអ៊ំហើយខ្ញុំសូមអភ័យទោសផងហើយសង្ឃឹមថាក្រុមការងារយើងខ្ញុំនៅខាងក្រុមហ៊ុនធានារ៉ាប់រងនេះក៏ដូចជានៅខាង AMK ហ្នឹងនឹងបន្ថែមលម្អៀងទៀតរកមធ្យោបាយក្នុងការផ្ដល់ជូនសេវាហ្នឹងឲ្យបានជាទូទៅលោកអ៊ំបាទចា៎បាទខ្ញុំសូមស្ដាយនៅក្នុងការតាមទីត្រួតរកខែអូចា៎បើសិនជាAMK ឲ្យមកធានារ៉ាប់រងនឹងយូរហើយចេញដូចរងហើយហ្នឹងថាជាខ្ញុំអតិថិជនដែរបាទចា៎លោកអ៊ំសុំសួរលោកអ៊ំតិចលោកអ៊ំតិចដែលសារបានជួបលោកអ៊ំថ្ងៃនេះសុំសួរលោកអ៊ំបន្តិចមូលហេតុអីបានលោកអ៊ំចង់ប្រើប្រាស់សេវាធានារ៉ាប់រងលោកអ៊ំហេតុអីបានចង់ទិញអ៊ំខ្ញុំត្រូវការជាបានរកខែទៅទីពេទ្យ
អូចាអញ្ចឹងបើខ្ញុំបងមួយឆ្នាំបងចាប់ 20,000 តាប្រព័ន្ធនឹងមួយអាយុមួយឆ្នាំចា 25,000 រៀលណាបងដូចស្ដាប់ប្រសាសន៍របស់លោកអ៊ំមិនសូវច្បាស់ប្រហែលជានៅឆ្ងាយសេវាឬក៏សេវាផិតផោយមិនទេចាស្ដាប់ទៅលឹកដាច់ដាច់ចាអ៊ំជ័យរកកន្លែងណាមានសេវាបន្តិចមកចាដើររហើយបាទដើររតិចផុតសេវាលោកអ៊ំនៅតែមានប្រសាសន៍អត់ឮទៅដែរចាហើយលោកអ៊ំបញ្ជនម៉ានទេឥឡូវហ្នឹងខ្ញុំ70ចាលើកោដៃ18ដល់65ឆ្នាំចាហើយបងបានខ្ញុំបានកូនចៅទៅបានចាបាទហើយទោះថាយ៉ាងណាក៏ត្រូវគិតដល់សុខភាពកូនចៅដែរណាលោកចាំយ៉ាងដែរពួកយើងបានរៀបចំមុនចាចាអរគុណមានមួយឆ្នាំបងតា 25,000 រៀលហើយអាចទទួលបានពីគណៈ AMK ដូចជាគណៈសារាចរដូចទី8អីមកតាមខ្ញុំស្ដាប់មិញបានយក1000ដុល្លារជួយចាបាទបាទមើលសរុបរួមប្រហែលជាខ្ទង់ជិត3000ដុល្លារមកលោកអ៊ំបើសិនយើងសរុបទាំងអស់ណាលោកអ៊ំគាត់ថាវាមានអត្ថប្រយោជន៍កង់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 របស់វាអញ្ចឹងណាលោកអ៊ំគាត់ថាបើសិនមកកញ្ចប់នឹងរួមប្រហែលនឹង3000ដុល្លារអឺមិញខ្ញុំថាខ្ញុំមានសំណួរចាតកតងទៅនឹងការទិញធានារ៉ាប់រងជាទូទៅការទិញធានារ៉ាប់រងគេមានកំណត់ឆ្នាំក្នុងការសងត្រឡប់មកវិញអីអញ្ចឹងណាលោកនៅក្នុងកិច្ចសន្យានីមួយៗចុះចំពោះដីឡែកចំពោះធានារ៉ាប់រងដែលផ្ដល់ដោយអតិថិជនតែទទួលប្រាក់កម្ចីពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ MK ហ្នឹងមានកំណត់ដូចគ្នាដែរឬក៏យ៉ាងម៉េចទៅចា៎បាទមានកំណត់អ្នកនាងសុខនេះហើយសូមជំរាបជូនប្រិយមិត្តអ្នកស្ដាប់ថាថាវិការដែលយើងបង់ទិញសេវាធានារ៉ាប់រងពីខាងយើងខ្ញុំForte Micro Insurance ជាមួយនឹងខាង AMK នេះគឺមានរយៈពេលវា1ឆ្នាំចា៎បាទអញ្ចឹងមានន័យថាបើសិនជាផុត1ឆ្នាំហ្នឹងទៅគឺធានារ៉ាប់រងហ្នឹងលែងប្រើប្រាស់បានហើយចា៎បាទហើយបើយើងចង់ប្រើទៀតតើយើងទិញបានថ្មីមួយទៀតបន្តវាទៀតទៅបាទចា៎អញ្ចឹងគ្រប់ធានារ៉ាប់រងទាំងអស់ដូចអ្នកនាងសុខនេះមានប្រសាសន៍អញ្ចឹងថាគេមានពេលកំណត់របស់វាបាទធានារ៉ាប់រងជាទូទៅខ្នាតតូចនេះជាទូទៅគឺ1ឆ្នាំបាទបាទជាទូទៅយើងថាពិបាកក្នុងការប៉ាន់ប្រមាណថាយើងទិញហើយប្រមាណខែប្រមាណខែក្រោយយើងត្រូវមានបញ្ហាសុខភាពឬក៏គ្រោះថ្នាក់ចៃដន្យអីវាជារឿងដែលយើងពិបាកស្មានអញ្ចឹងគាត់តែយើងទិញភ្លាមបើមានបញ្ហាភ្លាមត្រូវទទួលបានសំណងភ្លាមឬក៏យ៉ាងម៉េចដែរចា៎បាទត្រឹមត្រូវអ្វីដែលយើងស្វែងរកពីការប្រើប្រាស់សេវាធានារ៉ាប់រងហ្នឹងគឺដោយសារយើងមិនដឹងថាយើងឈឺពេលណាយើងជួបគ្រោះថ្នាក់ពេលណាហើយឈឺនឹងឈឺធ្ងន់ប៉ុណ្ណាហើយគ្រោះថ្នាក់នឹងគ្រោះថ្នាក់ធ្ងន់ឬស្រាលប៉ុណ្ណាអ្វីហ្នឹងគឺជាអ្វីដែលយើងមិនចង់ជួបទេប៉ុន្តែវាអាចនឹងកើតឡើងចំពោះយើងក្នុងករណីបែបហ្នឹងធានារ៉ាប់រងរបស់យើងហ្នឹងគឺមានសុពលភាពចាប់ពីពេលដែលយើងទិញឬមួយក៏យើងហៅសម្ហាញថាយើងព្រមព្រៀងជាមួយគ្នាហ្នឹងទៅបាទអញ្ចឹងយើងមានថ្ងៃកំណត់ច្បាស់លាស់ថាធានារ៉ាប់រងហ្នឹងចាប់ផ្ដើមពីថ្ងៃណាហើយមានសុពលភាពរហូតដល់ថ្ងៃណាចា៎ដែលខ្ញុំជំរាបជូនថាមានរយៈពេល1ឆ្នាំហ្នឹងអញ្ចឹងឧទាហរណ៍ថាយើងខ្ញុំទៅជួបបុគ្គលិក AMK ខ្ញុំបង់លុយ 25,000 រៀលខ្ញុំទិញសេវាហ្នឹងគាត់ចេញបានធានារ៉ាប់រងហ្នឹងឲ្យខ្ញុំបញ្ជាក់ថាខ្ញុំជាអ្នកទិញសេវាហ្នឹងអញ្ចឹងសុពលភាពនៃការធានាគឺមានភ្លាមចាប់ពីនឹងភ្លាមបាទចាប់ពីពេលនឹងភ្លាមឧទាហរណ៍ថាបើសិនជាឧទាហរណ៍ណាវាអាចកើតឡើងដែរពីព្រោះជាក់ស្ដែងមានជួបដែរហើយគាត់មានបញ្ហាគ្រោះថ្នាក់ចរាចរណ៍ភ្លាមឬមួយក៏មួយថ្ងៃពីរថ្ងៃក្រោយពីទិញហ្នឹងគឺយើងផ្ដាល់ជូនសំណងគាត់ណថាតានេះមានលក្ខណៈពិសេសមួយទៀតក្នុងករណីជំងឺបាទមិញខ្ញុំជំរាបជូនករណីគ្រោះថ្នាក់ចៃដន្យចា៎គ្រោះថ្នាក់ចៃដន្យហ្នឹងគឺយើងធានាភ្លាមចា៎តែក្នុងករណីជំងឺគឺយើងធានាបន្ទាប់ពី15ថ្ងៃពីថ្ងៃទិញឬមួយក៏ពីថ្ងៃមានសុពលភាពតរតែក្រោយ15ថ្ងៃហ្នឹងបានយើងធានាបាទប្រិយមិត្តអ្នកស្ដាប់អាចឆ្ងល់បន្តិចថាហេតុអីបានគ្រោះថ្នាក់ធានាភ្លាមហើយពាក់ព័ន្ធជាមួយនឹងជំងឺដែលត្រូវទៅគេងពេទ្យឬមួយក៏វះកាត់តរតែ15ថ្ងៃក្រោយបានផ្ដល់ការធានាជូនចម្លើយសាមញ្ញនៅពីទីនេះដោយសារធានារ៉ាប់រងគឺទទួលប្រាក់ថ្លៃសេវាពីអតិថិជននឹង
បើយើងប្រៀបធៀបជាមួយនឹងអ្វីដែលក្រុមហ៊ុនសងហ្នឹងវាតូចបាទយើងប្រៀបធៀប 25,000 រៀលប្រហែលនឹងបាទ $6.25 ហើយយើងផ្ដល់សំណងអាចរហូតដល់ប្រាក់ផែនឹង $3,000 ហ្នឹងវាតូចមែនតើណាថ្លៃបង់ហ្នឹងអញ្ចឹងបើសិនជាក្នុងករណីដែលយើងធានាករណីជំងឺដែរឧទាហរណ៍ជូនថាបើសិនយើងធានាភ្លាមណាករណីជំងឺហ្នឹងអញ្ចឹងអ្នកដែលមានសុខភាពល្អហ្នឹងនឹងគាត់នឹងមិនមកប្រើប្រាស់សេវាហ្នឹងទេចា៎បាទយើងនឹងផ្ដល់សេវាឬមួយក៏អ្នកទិញហ្នឹងភាគច្រើនគឺអ្នកដែលមានបញ្ហាសុខភាពហើយអញ្ចឹង 25,000 រៀលដែលយើងប្រមូលបានពីការលក់របស់យើងហ្នឹងនឹងពិបាកក្នុងការផ្ដល់សំណងជូនតែអតិថិជនដែលមានបញ្ហានឹងភ្លាមអញ្ចឹងបានទីនេះតានេះសូមជំរាបជូនប្រិយមិត្តអ្នកស្ដាប់ដែរថាករណីជំងឺបញ្ជាក់ឡើងវិញថាសំណងយើងអាចផ្ដល់ជូនបានទាល់តែក្រោយរយៈពេល15ថ្ងៃពីថ្ងៃទិញឬមួយក៏ធានារ៉ាប់រងនោះមានសុពលភាពដោយឡែកគ្រោះថ្នាក់គឺយើងធានាភ្លាមតែម្ដងចា៎អរគុណចា៎អរគុណលោកចា៎ឥឡូវនេះយើងមានប្រិមត្តខាងប្រព័ន្ធ097ចា៎សុំខ្លីបន្តិចហើយអធិស្ឋានប្រិមត្តដោយសារយើងមានពេលតែ3នាទីប៉ុណ្ណោះចា៎ជំរាបសួរប្រិមត្តខាងប្រព័ន្ធ097ចា៎បាទជំរាបសួរចា៎ឈ្មោះអីអញ្ចឹងពីខាងណាចា៎បាទខ្ញុំឈ្មោះមករាខំពីស្រួលខេត្តកេះតាអូអ្នកខាងខេត្តកេះនេះបានគ្រប់ខេត្តគ្រប់ក្រុងហ្មងនេះចាអរគុណចាអញ្ជើញចាអញ្ជើញខ្លីៗចាដៃសាពេលវេលាចាខេងលោសួរវិញលោកវាខមិនឆ្លើយអត់តន់ណាបាទខ្ញុំសួរខ្លីតែញ៉ាចាអញ្ជើញចាបាទជម្រាបសួរលោកអុយខ្មិនផងបាទជម្រាបសួរមករាបាទបាទអាដូចឲ្យយើងអតិថិជន MK ចាហើយឆ្នាំហ្នឹងអញ្ចឹងដូចយើងគិតផុតខែអញ្ចឹងដល់ពេលយើងមកឆ្នាំទៅបងម្ដងចាដល់ពេលយើងផុតខែទៅយើងទៅទិញណាអានឹងទានារ៉ាប់រងហ្នឹងនៅសុពលភាពរហូតដែរដល់កុំមួយឆ្នាំណាចាចាមិនដែរចាទៅទិញបានកាប់ថ្មីមួយទៀតមែនណាក្នុងករណីនេះយើងមានធានារ៉ាប់រងមួយហើយហើយបើផុតខែយើងទៅទិញទៀតបើមិនជាយើងទៅទិញកុំឲ្យវាហួសផុតទៅយូរពេកណាអញ្ចឹងយើងអាចទិញអាបានថ្មីហ្នឹងបន្តពីថ្ងៃដែលបានចាស់ហ្នឹងផុតកំណត់ទៅចា៎ហើយបើមិនជាយើងថាយឺតយ៉ាវអាហ្នឹងយើងទិញបានថ្មីហ្នឹងទៅវានឹងចាប់ផ្ដើមថ្ងៃដែលយើងទិញហ្នឹងថ្មីពេញមួយឆ្នាំទៀតទៅបាទហ្នឹងជាចម្លើយខ្លីៗពីខាងខ្ញុំអញ្ចឹងយល់ល្អខ្ញុំលើកទឹកចិត្តថាបើមិនជាយើងមានបានហើយនៅពេលដែលបានចាស់ហ្នឹងចិត្តផុតកំណត់ឧទាហរណ៍ថាខ្លះមួយខែទៀតឬមួយអាទិត្យទៀតគួរតែទៅបន្តបានថ្មីឲ្យហើយចា៎ហេតុអីបានអញ្ចឹងគឺថាបើយើងធ្វើបែបហ្នឹងយើងនឹងមានការការពារពីធានារ៉ាប់រងហ្នឹងឥតដាច់បាទវាមិនមានចន្លោះប្រហោងតែថ្ងៃណាមួយដែលយើងអត់មានការធានាក្រែងលោថាវាមានបញ្ហាកើតឡើងនៅថ្ងៃដែលយើងអត់ចាំការធានាហ្នឹងវាសោកស្ដាយដោយសារយើងប្រើប្រាស់សេវាហ្នឹងវាមួយឆ្នាំហើយបាទអញ្ចឹងខ្ញុំលើកទឹកចិត្តថាបន្តបានថ្មីកុំឲ្យវាមានចន្លោះបាទកុំឲ្យមានចន្លោះថ្ងៃចាអាចទិញបានតាមភ្នាក់ងារដែរឬក៏អាចយើងរីយើងបដូរឡើងវិញតាមភ្នាក់ងារឬក៏ចាំបាច់ត្រូវមកការិយាល័យ AMK ពេលដែលយើងជួបមន្ត្រីអនុទានរបស់ AMK យើងអាចទិញបានហើយឬមួយក៏ក្នុងករណីដែលយើងមិនទាន់បានជួបគាត់យើងអាចទៅការិយាល័យតែម្ដងបាទចាអរគុណមិនដែរច្បាស់ទេមករាបាទច្បាស់ហើយបណ្ណៃមួយទៀតចាមកទៅមួយទៀតយើងបងលុយផ្ដាច់ AMK ហើយយើងនៅតែជាប់អតិថិជននេះតែនៅទិញបានអត់អញ្ចឹងហ៎បាទដូចយើងបងលុយផ្ដាច់ទួយបាទអរគុណអក្រាចាអញ្ចឹងសំណួរហ្នឹងមានច្រើនណាស់សួរខ្ញុំក្រៅវិទ្យុបាទចាក្នុងករណីដែលយើងប្រើប្រាស់សេវាប្រាក់កម្ចីអាចថាសេវាប្រាក់កម្ចីខ្លះមួយឆ្នាំ2ឆ្នាំឬ3ឆ្នាំឬមួយក៏សេវាប្រាក់កម្ចីខ្លះតែ6ខែទេចាឬក៏ក្នុងករណីដែលយើងសងផ្ដាច់មុនកាលកំណត់ហ្នឹងធានារ៉ាប់រងរបស់យើងនៅមានបន្តសុពលភាពដដែលពេញមួយឆ្នាំมันជាពាក់ព័ន្ធជាមួយនឹងថាយើងសងត្រឡប់មុនឬអត់ទេបានអញ្ចឹងពេញមួយឆ្នាំពីសេវាធានារ៉ាប់រងផ្ដល់ជូនការធានាបាទចាអរគុណច្រើនចាសូមអធិស្ឋានផងមករាដោយសារពេលវេលានៃកម្មវិធីយើងអស់ហើយចាអរគុណមករាដែលបានចូលរួមអរគុណប្រិមិត្តទាំងអស់ដែលបានទូរស័ព្ទចូលរួមនៅក្នុងកម្មវិធីចិត្តបង្កាយថ្ងៃនេះចាហើយប្រិមិត្តដែលបានទូរស័ព្ទចូលរួមនៅកម្មវិធីចិត្តបង្កាយថ្ងៃនេះសូមតែទទួលបានប៊ិចពីគ្រឹះស្ថានមីក្រូរ៉ាញ់វត្ថុ AMK ចាអរគុណលោកមីលីលីហួងចាដែលលោកជានាយកក្រុមហ៊ុនធានារ៉ាប់រងខ្នាតតូច Forte Micro Insurance លោកបានជើញចូលរួមជាវាគ្មិនកិត្តិយសនៅក្នុងកម្មវិធីយើងថ្ងៃនេះ
អរគុណប្រិយមិត្តដែលបានស្ដាប់កម្មវិធីយើងតាំងពីដើមរហូតដល់ពេលនេះចា៎ហើយពីបន្ទប់ផ្សាយវិទ្យុស្ត្រី FM 102នាងខ្ញុំសុកនីរួមទាំងលោកវាគ្មិននិងក្រុមការងារនៅខាងក្រៅសូមអរគុណសូមគោរពលា Hey, save a hair and get out now.